លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃព្រហស្បតិ៍ប្រាំពីរយខែមីឆ្នាំជូតតោស័កពុទ្ធសករាជ2661ត្រូវនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2026ក្នុងថ្ងៃនេះពុទ្ធបរិស័ទនៅរាជធានីភ្នំពេញបានដឹកនាំដោយឧបាសកឡាយសុខុមបានរៀបចំប្រគេនផតព្រះសង្ឃក្នុងនោះក៏បានអរតនីព្រះមហាធម្មាលង្ការោចន្ទសុជុនព្រះគ្រូចតិកាវត្តប្រាសាទស្រកណ្ដាខ្ចាស់ខេត្តបន្ទាយមានជ័យ សម្ដែងព្រះធម៌ក្នុងកម្មវិធីនេះផងដែរក្នុងធម្មទាននោះព្រះអង្គគ្រូក៏បានបញ្ជាក់អំពីហេតុការណ៍ដែលបានកើតឡើងនៅថ្ងៃអង្គារ6កើតខែមីឆ្នាំជូតតោស័កពុទ្ធសករាជ2661ត្រូវនៅថ្ងៃទី15ខែមករាឆ្នាំ2026ដើម្បីជម្រាបជូនដល់ពុទ្ធបរិស័ទដែលចូលរួមក្នុងកម្មវិធីនេះបានជ្រាបហើយក្នុងថ្ងៃដ៏ដែរនេះដោយក្តីបារម្ភនិងក្តីនឹករលឹកចំពោះព្រះអង្គគ្រូ មានព្រះសង្ឃនិងពុទ្ធបរិស័ទជាច្រើនបានអញ្ជើញមកក្នុងនោះរួមមានព្រះអង្គគ្រូសច្ចៈធនោប៉ែនសាវុធនិងអាចារ្យគណៈកម្មការវត្តស្រះរៀងដែលស្ថិតនៅក្នុងឃុំស្រះរៀងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនិងពុទ្ធបរិស័ទខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូគណៈពេលដែលព្រះអង្គគ្រូកំពុងតែបន្តការសម្រាប់ព្យាបាលជំងឺនៅទីអារាម សូមប្រគេននិងជម្រាបជូនថាប្រសិនបើព្រះសង្ឃនិងពុទ្ធបរិស័ទគ្រប់រូបមានបំណងចង់សួរសុខទុក្ខព្រះអង្គគ្រូអាចអញ្ជើញមកកាន់វត្តប្រាសាទស្រះកណ្ដាខ្ចាស់ដែលមានទីតាំងស្ថិតនៅក្នុងឃុំបោះស្បូវស្រុកប្រណេប្រះខេត្តបន្ទាយមានជ័យសូមប្រគេនពរចំពោះព្រះសង្ឃគ្រប់ព្រះអង្គនិងជូនពរចំពោះពុទ្ធបរិស័ទគ្រប់រូបដែលបានអញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូក្នុងថ្ងៃនេះសូមជួបប្រទះនិងពុទ្ធពរបួនប្រការគឺអា